បាទខ្ញុំបាទសូមអរកាយគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ Admin ចែកតម្រុយឆ្នោតប្រចាំថ្ងៃច្បាស់ច្បាស់ពុកម៉ែបងប្អូនយើងបាទបាទត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹង Admin ម្ដងទៀតហើយពុកម៉ែបងប្អូនយើងបាទ Admin មកដាក់តម្រុយថ្ងៃទី23នេះឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងហេងលៀបជ័យទៀតបាទហើយមុននឹងដល់ការចែកតម្រុយថ្ងៃទី23ថ្ងៃនេះរបស់ Admin Admin ក៏សូមពុកម៉ែបងប្អូនយើងងាកទៅមើលតម្រុយ Admin ពីម្សិលមិញបន្តិចចង់ដឹងថា Admin ឲ្យទៅមានបានចូលខ្លះអត់ក្រក់លេខក្របជ័យរបស់ Admin ឲ្យទៅម្សិលមិញថ្ងៃទី22នេះតោះឥឡូវកុំឲ្យបងប្អូនយើងចាំយូរយើងទៅទស្សនាដល់គ្នាបងប្អូនយើងបាទសម្រាប់ម៉ោង4សម្រាប់ម៉ោង4គឺថាមានម៉ោង20កៅជាមួយនឹងខ្ទង់10បងប្អូនយើងបាទថាយើងបានចូលបានចំទៀតហើយចូលបាន15បងប្អូនយើងបាទប៉ុសេពីលេខរបស់ admin គឺថាចូលចំចំទៀតហើយបងប្អូនយើងបាទ15ចំប៉ុសេបងប្អូនយើងបាទហើយសម្រាប់3លេខយើងគឺថាដូចជាអត់មានចូលទេពុកម៉ែបងប្អូនយើងបាទសម្រាប់3លេខសម្រាប់លេខអូយើងមកនេះគឺថាចូលបានក្នុង10មកគ្រាប់ដែរបងប្អូនយើងនឹងចូលបាន15ត្រង់គ្រាប់តែម្ដងបោះចំបោះដេអបោះសេបងប្អូនយើងមិនសុំទោសគឺថាម៉ោង4នេះថាយើងចូលបានមកគ្រាប់ដែរបងប្អូនយើងថាចាំមកពីលេខ admin ដាក់ឲ្យទៅតែម្ដង15មួយគ្រាប់តោះឥឡូវយើងចូលទៅកាន់ម៉ោង6ទៀតចង់ដឹងថាមានចូលទៀតអត់តម្រូវ admin នេះសម្រាប់ម៉ោង6គឺថាចូលទៀតហើយពុកម៉ែបងប្អូនយើងបាទតែអត់ចូលអាពីលេខ admin ឲ្យទៅលេខបុកទៀតបងប្អូនយើងគឺថា admin មក admin ឲ្យ15មក13 admin ឲ្យ03មក09និង06គឺថាមកនេះយើងចូលបានលេខអូសយើងចំនួនទាំងពីរខ្ទង់តែម្ដងបងប្អូនយើងខ្ទង់10ចូលបានមួយខ្ទង់13ខ្ទង់0ចូលបាន2ខ្ទង់09និង06ហើយសម្រាប់អា3លេខអា3លេខម៉ោងនេះក៏ដូចជាអត់មានចូលដែរពុកម៉ែបងប្អូនយើងបាទថាអត់មានចូលទេសម្រាប់3លេខយើងម៉ោងនេះថាយើងចូលបានលេខអូបងប្អូនយើងបាទសម្រាប់ម៉ោង6កន្លះយប់នេះគឺថាយើងលេខតម្រុយរបស់ admin ទីភាសាមិញចូលបានលេខអូទាំងខ្ទង់10និងខ្ទង់0យ៉ាតម្រុយ admin ដាក់ឡើយដូចកាក់កបចូលទាំង2ម៉ោងតែម៉ោងតោះឥឡូវ admin ត្រឡប់មកវិញមកចែក100ថ្ងៃទី23នេះឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងហេងលៀបជ័យទៀតបានហើយ admin ក៏សូមពុកម៉ែបងប្អូនយើងដាក់លុបថ្ងៃចាស់ចោលសូមពុកម៉ែបងប្អូនយើងបាទលុបថ្ងៃចាស់ចោលដាក់ថ្ងៃថ្មីថ្ងៃទី23នេះដាក់តម្រុយក្របលើកក្របជ័យឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកលៀបលៀបហេងហេងទៀតបាទឥឡូវ admin សូមលុបតម្រុយចាស់ចោលសិនពុកម៉ែបងប្អូនយើងដើម្បីដាក់តម្រុយថ្មីឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងហេងទៀតហើយ admin ក៏សូមពុកម៉ែបងប្អូនយើងដែរបាទចូលមកទស្សនាការធ្វើវីដេអូចែកតម្រុយ free free របស់ admin នេះកុំភ្លេចជួយចុច Subscribe និងបើករូបសញ្ញាកណ្ដឹងឲ្យមេដៃម្នាក់មួយផងបងប្អូនយើងបាទដើម្បី admin ផុសពីតម្រុយថ្មីថ្មីទៅឃើញដល់ពុកម៉ែបងប្អូនយើងភ្លាមភ្លាមតែម្ដងបាទតោះឥឡូវកុំឲ្យបងប្អូនយើងចាំយូរយើង admin ចូលមកដាក់តម្រុយថ្ងៃនេះឲ្យតែម្ដងបងប្អូនយើងបាទសម្រាប់អាពីលេខ admin ឲ្យបងប្អូនយើងយកទៅផ្សងថ្ងៃនេះនេះគឺមានចំនួន3គ្រាប់ដដែលបងប្អូនយើងបាទដូចសពដងសម្រាប់គ្រាប់ទី1 admin ឲ្យបងប្អូនយើងយកទៅនោះគឺ72បងប្អូនយើងបាទ72សម្រាប់គ្រាប់ទី1 admin ឲ្យ72សម្រាប់គ្រាប់ទី2 admin ឲ្យបងប្អូនយកទៅផ្សងនោះគឺ59បងប្អូនយើង59សម្រាប់ក្របកូនបើក្របដូចក្របចៃរបស់យើងនេះបងប្អូន admin ឲ្យបងប្អូនយើងយកទៅផ្សងយកហេងហេងនោះគឺ51បងប្អូនចឹងនេះសម្រាប់អាពីរលេខយើងមានចំនួន3គ្រាប់នេះ72 59ជាមួយនឹង51បាទបងប្អូនចឹងឥឡូវយើងចូលមកកាន់អា3លេខទាំងអស់គ្នាសម្រាប់3លេខ admin ដាក់ណាឲ្យដឺដឺមួយមើល admin តោះសម្រាប់3លេខ admin ឲ្យពុកម៉ែបងប្អូនយកទៅផ្សងថ្ងៃនេះនោះគឺ791បងប្អូនយើងបងប្អូនយើងកុំភ្លេចគុណផងព្រោះឯភាគច្រើនតម្រូវ admin គឺថាចូលចំតែលេខគុណទេបាទតើឥឡូវយើងចូលមកកាន់លេខអូសទាំងអស់គ្នាសម្រាប់លេខអូសថ្ងៃនេះ admin ឲ្យបងប្អូនយើងអូសខ្ទង់ចិត្តជាមួយនឹងខ្ទង់ ហាងបងប្អូនយើងមកថាអូសចំនួន2គ្រាប់ ដោយសប្ដងដែល admin បានដាក់ឲ្យបងប្អូនយើងអូសយកហេងហេងចឹងបាទ។ ហើយសរុបមកវិញ នេះគឺជាតម្រុយថ្ងៃទី23ថ្ងៃនេះ ដែល admin ដាក់ឲ្យពុកម៉ែបងប្អូនយើងយកទៅសងយកលៀបយកចៃយកហេងហេងពី admin ទៀតបាទ។ នេះជាតម្រុយថ្ងៃទី23របស់យើងបងប្អូនយើងមក សម្រាប់ម៉ោង4កន្លះ ជាមួយនឹងម៉ោង6កន្លះ យកបងប្អូនយើងមក។ ហើយបងប្អូនយើងចង់យកតម្រុយ admin នេះទៅផ្សងម៉ោងផ្សេងក៏បានដែរបាទ គឺថាតម្រុយ admin អត់ប្រកាន់ម៉ោងទេបាទ។ បងប្អូនយើងស្រឡាញ់ម៉ោងណា អាចចូលទៅផ្សងម៉ោងនឹងយកហេងហេងបានបាទ។ admin ថ្ងៃនេះចេញមកចែកក្របលិក្របចែកបងប្អូនយើងទៀតហើយបាទ ដឹងតាហេងហេងដឿដឿទៀតហើយបងប្អូនយើងបាទ។ ហើយ admin ក៏សូមពុកម៉ែបងប្អូនយើងម្ដងទៀតដែលចូលមកទស្សនាវីដេអូដំចែកតម្រុយ free របស់ admin នេះ កុំភ្លេចជួយចុច subscribe និងបើករូបសញ្ញាកណ្ដឹង និងឲ្យមេដៃម្នាក់មួយផងបងប្អូនយើងមក ដើម្បី admin ផុសពីតម្រុយប្រចាំថ្ងៃភ្លាមភ្លាម បងប្អូនយើងថាឃើញភ្លាមភ្លាមមុនគេតែម្ដងបាទ។ ហើយក៏ដល់ទីបញ្ចប់ដែរពុកម៉ែបងប្អូនយើងបាទ admin ក៏សូមអរគុណទៅកាន់ពុកម៉ែបងប្អូនយើងដែលចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាការធ្វើវីដេអូចែកតម្រុយ free free របស់ admin និងទាំងការ live របស់ admin បាទ។ admin គ្មានពាក្យអ្វីក្រៅពីជូនពរពុកម៉ែបងប្អូនយើងឲ្យយកលៀបយកចៃពី admin ទៅ ដឹងថាហេងហេងលៀបចូលលៀបចៃចូលចៃពុកម៉ែបងប្អូនយើងបាទ ដឹងថាឌឺឌឺហើយ។ ឥឡូវ admin ក៏ដល់ទីបញ្ចប់ដែរពុកម៉ែបងប្អូនយើងបាទ admin អត់សូវបាននិយាយលេងពុកម៉ែបងប្អូនយើងយូរទេ admin ក៏សូមជម្រាបលាពុកម៉ែបងប្អូនត្រឹមនេះដែរបាទ។ បាយបាយពុកម៉ែបងប្អូនយើង។